ព no ្រឹម្ចិតិម ein េត er. ្រ er ័យអ ندية កម្ពុងតែប្រយុទ das heißt, ្ធប្រឆាំងនឹងព័តមានមិនពិតនៃជំងឺដុំពកលើស្បែកគូក្របីបាទមកព័តមានមិនពិតអំពីជំងឺឆ្លងដល់សัตว์គូក្របីកម្ពុងតែរីករាលដាលយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងប្រទេសឥណ្ឌាមកដែលបង្ខំឲ្យរដ្ឋាភិបាលចាត់វិធានការភ្លាមៗមកជំងឺស្បែកដុំពកនេះបានឆ្លងលើសัตว์ពិសិដ្ឋជាង អ២ .4 លានក្បាលរួចទៅហើយមកនៅក្នុងប្រទេសឥណ្ឌាមកដែលបណ្ដាលឲ្យសัตว์គោក្របីជាងអឺបាទជាង110000ក្បាលបាទបានងប់នេះឲ្យបើយោងតាមនេះបើយោងតាមទិន្នន័យបាទចុងក្រោយរបស់រដ្ឋអាភិបាលបាទឥណ្ឌាគឺជាប្រទេសផលិតទឹកដោះគោដ៏ធំបំផុតរបស់ពិភពលោក និងក៏ជាប្រទេសប្រជាធិបតេយ្យចម្ចាំគោក្របីច្រើនបំផុតនៅលើពិភពលោកផងដែរមកប៉ុន្តែការឆ្លងជំងឺកំពុងតែគម្រាមកំហែងដល់ជីវភាពកសិករនៅក្នុងប្រទេសមួយនេះមកជាស្ដែងបរិមានមិនបិទបានធ្វើឲ្យមនុស្សមួយចំនួនមានការប្រងប្រយ៉ត្តទទួលទានទឹកដោះគោហើយក៏អញ្ញាធិបតេយ្យមកនឹង ಮಂತ್ರಿ ជំនាញបាន ចេញមកប៉តិសេតបាទការអះអាងមិនពិតចំនួន3ពាក់ព័ន្ធទៅនឹងជំងឺស្បែកដុំពកនេះបាទការបង្ហោះនៅលើបណ្ដាញសង្គមជីច្រើនបានអះអាងមិនពិតថាទឹកដោះគោមិនមានសុខភាពសម្រាប់ការទទួលទានដោយសារការរីករាយដល់នៃជំងឺស្បែកដុំពកបាទហើយការផឹកទឹកដោះគោពីសัตว์មានជំងឺនេះនឹងធ្វើឲ្យកើតជំងឺស្បែកមួយចំពោះមនុស្ស បាទហើយការបង្ហោះជាញឹកញាប់បានភ្ជាប់នឹងរូបភាពសាក់សពមនុស្សមានជំងឺមកដែលអាចមើលឃើញថាមានស្នាមដំបៅជាច្រើនដែលកាន់តែបង្កឲ្យមានការភ័យខ្លាចបន្ថែមទៀតបាទមកបច្ចុប្បន្នកសិករចិញ្ចឹមគោយកទឹកដោះក៏ប៉ុន្តែមានវិបាកដោយសារតកាអាងមិនប៉ាត់បាទអ្នកជំនាញអាងថាតាម ការប៉ិនបាទជំងឺស្បែកដុំពកมันមិនជាដុំជំងឺអឺសោណូទិកនោះទេបាទមានអ្នកថាវាมันអាចចម្លងដោយធម្មជាតិពីសัตว์ទៅមនុស្សទេបាទក្នុងរបាយការណ៍ឆ្នាំ2017បាទនៃអង្គការស្បៀងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិ FAO បាទបានបញ្ជាក់ថាជំងឺដុំស្បែកដុំពកมันប៉ះពាល់ដល់មនុស្សនោះទេ បាទជាមួយគ្នានោះអាព័ត៌មានมันពិតអំពីប្រភពស្បែកដំពកកំពុងតែកក្រើកបណ្ដាញសង្គមផងដែរបាទដោយរួមអញ្ជោលទាំងការអះអាងมันពិតថាជំងឺនេះបាទបានហូរចូលឥណ្ឌាពីប្រទេសប៉ាគីស្ថានបាទដែលជាការខុកខិតរបស់ប៉ាគីស្ថានប្រឆាំងនឹងឥណ្ឌាព្រោះគោត្រូវបានចាត់ទុកថាជាសัตว์ដ៏ពិសិដ្ឋបាទសម្រាប់ប្រជាជនហិណ្ឌូភាគខាងអឺ បាទសំតោះហិណ្ឌូភៀកច្រើនរបស់ឥណ្ឌាផងដែរបាទបាទជុំវិញបញ្ហានេះមន្ត្រីជំនាញមកក៏បានបញ្ជាក់ថាជំងឺស្បែកដុំពកមានដើមកំណើតដំបូងនៅប្រទេសសំប៊ីបាទក្នុងឆ្នាំ1929បាទមួយរយៈក្រោយមកវាក៏នៅតែកើតមានបាទនៅក្នុងអនុតំបន់撒哈拉អាហ្វ្រិកប៉ុន្តែចាប់តាំងពីពេលនោះមក បាទវាបានរីករាលដាលទៅដល់ប្រទេសអាហ្វ្រិកខាងជើងមជ្ឈម োপ ីអឺរ៉ុបនិងអាស៊ីផងដែរបាទលើពិភពធាទៀតព័ត៌មានមិនប៉ិតអំពីជំងឺស្បែកដុំពកបាទត្រូវបានអឺផ្សាយភ្ជាប់បាទជាមួយនឹងការសំគណិតប្រជាឆាំងនិងឆ្នាំបង្ការលើបណ្ដាញសង្គមផងដែរបាទដោយអះអាងថាគោរាប់ម៉ឺនក្បាលបានងាប់ធៀបធ្លាមបន្ទាប់ពីច័បវ៉ាសាំងផ្ដលដោយរដ្ឋាភិបាល បាការអាងទាំងនេះມັນអឺបាទការអាងទាំងនេះមានការផ្សាយឡើងវិញរອບពាន់ដងបាទហើយត្រូវបានគេមើលរອບសែនដងផងដែរបាទមន្ត្រីជំនាញបញ្ជាក់យ៉ាងច្បាស់ថាការអាងនេះគឺជារឿងមិនបិទតែម្ដងបាទការចាក់ប៉ះសាំងត្រង់ទ្រីធំគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពបំផុតក្នុងការកំណត់បាទការរីករាលដាលនៃជំងឺស្បែកដុំពក នេះបើយោងតាមរបាយការណ៍អង្គការស្បៀងអាហារនិងកសិកម្មរបស់អង្គការសហប្រជាជាតិ FAO បាទបាទហើយកម្មវិធីច័ប័សាំងគោក្របីបាទកំពុងដំណើរការក្នុងរដ្ឋមួយចំនួននៅទូទាំងប្រទេសឥណ្ឌាបច្ចុប្បន្នបាទគោក្របីរដ្ឋលៀនក្បាលទទួលការអាច័ប័សាំងបង្ការនិងសង្គ្រោះរួយហើយនៅទូទាំងប្រទេសឥណ្ឌាបាទហើយការទទួលវ៉ាក់សាំងបង្ការដល់រឿងឲ្យជារឿងដ៏ល្អបំផុត បាទនឹងផ្ដល់ការការពារពី70ទៅ80%ប្រឆាំងជំងឺស្បែកដុំពកដោយគ្មានផលប៉ះពាល់បាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងជាលោកស្រីទាំងអស់ក៏សូមជួយចុច subscribe បាទអសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគ្រប់លា